នេះជាភ្នំប្រសិទ្ធត្រៃត្រឹងសូមស្វាគមន៍ត្រៃត្រឹងបងណាត្រឹងនេះបើភាសាសាមញ្ញសរសេរអត់ទាន់ត្រឹមត្រូវល្អបងប្អូនណាត្រឹងនេះអត់សេះស្អើទេគឺសេះស្អេហ្នឹងហើយជាងសមមិនវែកញែកទេបងគាត់ថាបច្ចៈពាក្យថាត្រឹងហ្នឹងតជាងរត់អត់ស្អេងើជាងសណាបានត្រឹមត្រូវប៉ុន្តែយើងចាំទៅលប់នេះសំស្ានទេសភាពនៅលើភ្នំប្រសិទ្ធខាងជើងនេះបើភាសាសាមញ្ញគេហៅថាប្រសិទ្ធខាងជើងប៉ុន្តែយើងច្រើននិយាយថាត្រៃត្រឹងត្រៃត្រឹងនឹងឯងគេហៅថាប្រសិទ្ធត្រៃត្រឹងឬហៅថាត្រៃត្រឹងឥឡូវជុំវិញទេសភាពបន្តិចទៅនេះហើយចាំយកទៅស្វាយឡើងបងមួយទៀតហើយឡើងទៅយកមួយទៀតបាទនេះក្តៅល្អពីក្តៅយើងទៅស្ងាត់ស្ងាត់មនុស្សម្នាដែលមកកំសាន្តក៏ដូចជាមនុស្សម្នាដែលនៅទីនេះផ្ទាល់ក៏មិនសូវឃើញស្ងាត់នេះសាលាប្រជុំបុណ្យThank you.
ហត់ហត់ហ្នឹងបងហត់ហ្នឹងមិនប្រមាណទេប៉ុន្តែក្តៅវាខ្លាំងជាងនៅខាងនោះប្រសិទ្ធខាងត្បូងបងប្អូនណានោះនឹងកពូលដែលឃើញលើនឹងប្រសិទ្ធខាងត្បូងអីវត្តដែលចុះមកក្រោមនោះមានប្រសិទ្ធលើនឹងប្រសិទ្ធក្រោមនេះរត់ទេហត់នេះប្រាប់វិហារលើឡើងទៅខាងលើវាហៀបបើកឯងដើមចំបៃចំប៉ាណែចោះទៅនោះបាទឯងណែជាប់ទៅចូលក្នុងវិហារដល់ក្នុងវិហារអូទីជាស្រួលណាស់ព្រះអង្គលើមើលខាងលើបន្តិចមានកំនូអ
រលុបអស់កំដូនេះទឹកថ្នាំចាប់ដើមរលុបនេះសតនៈមានគុណឧបការៈចំពោះវត្តនេះដែលបានឃើញរូបលឿននេះគឺសតនៈមានគុណឧបការៈអាយកូនប្រអងតិចសិនសូមប្រដិតយកមកខ្លួនឯងតិចទុកយកនុកសើវរីលើចុះវិញជុំវិញព្រះវិហារដូចអស់ហើយហើយទេសភាពដែលមាននៅលើភ្នំមានតែកំពូលនៅលើប្រែកំពូលគឺមានតែប្រមាណតែប៉ុណ្្នឹងទេនៅមានព្រះអង្គប្រេតនិព្វានទៀតព្រះអង្គប្រេតនិព្វានធំតែនៅខាងក្រោមនៃឆ្ងាយពីនឹងទៀតបានទៅតាមឡាយ